ថ្ងៃនេះចង់បង្ហាញពីប្រទេសភ្លុកនេះប្រទេសភ្លុកមានស្នាមប្រេះហើយសាងចេញជាព្រះភគណេសដៃ4ហ្នឹងហើយហើយចម្លាក់ស្អាតស្អាតមែនតើយ៉ាងថ្ងៃនេះចង់បង្ហាញពីប្រទេសភ្លុកនេះប្រទេសភ្លុកមានស្នាមប្រេះហើយសាងចេញជាព្រះភគណេសដៃ4ហ្នឹងហើយហើយចម្លាក់ស្អាតស្អាតមែនតើយ៉ាងថ្ងៃនេះចង់បង្ហាញពីប្រទេសភ្លុកនេះប្រទេសភ្លុកមានស្នាមប្រេះហើយសាងចេញជាព្រះភគណេសដៃ4ហ្នឹងហើយហើយចម្លាក់ស្អាតស្អាតមែនតើយ៉ាងថ្ងៃនេះចង់បង្ហាញពីប្រទេសភ្លុកនេះប្រទេសភ្លុកមានស្នាមប្រេះហើយសាងចេញជាព្រះភគណេសដៃ4ហ្នឹងហើយហើយចម្លាក់ស្អាតស្អាតមែនតើ